លោកតាលីកំពុងកាប់អុសដោយប្រើពូថៃរបស់គាត់ស្រាប់តែសំឡេងមួយចេញពីស្នាមប្រេះធ្មេញនៅជើងរបស់គាត់បានដាក់ពូថៃរបស់គាត់ចុះលូកដៃចូលទៅហើយបើកស្នាមប្រេះនៅខាងក្នុងមានថង់ក្រណាត់មួយដែលកំពុងរើបន្តិចពេលគាត់ស្រាយថង់គាត់បានរកឃើញក្មេងប្រុសតូចម្នាក់នៅខាងក្នុងមុខរបស់គាត់ត្រូវបានរំឡើងហើយគាត់មានចំណុចពណ៌ខៀវនៅលើបាតជើងរបស់គាត់មិនបានយំឬរំខានទេគាត់គ្រាន់តែសម្លឹងមើលលោកតាលីដោយបើកភ្នែកបេះដូងរបស់លោកតាលីបានទន់ភ្លន់ហើយគាត់បានរុំក្មេងប្រុសនោះដោយអាវធំដែលមានបន្ទះក្បាលរបស់គាត់ហើយបានត្រឡប់ទៅផ្ទះវិញផ្ទះរបស់គាត់គឺជាផ្ទះឥដ្ឋដែលមានគំនរចម្បាំងនៅជើងទីធ្លានៅខាងក្នុងមានគ្រែឥដ្ឋក្តៅមួយនិងទូឈើចាស់មួយគាត់បានដាក់ក្មេងប្រុសនោះនៅលើគ្រែឥដ្ឋដុតចង្គៀងប្រេងហើយនៅក្នុងពន្លឺចង្គៀងចំណុចពណ៌ខៀវនៅលើបាតជើងរបស់ក្មេងប្រុសនោះកាន់តែលេចធ្លោឡើងដូចជាថ្មពណ៌ខៀវតូចមួយលោកតាលីបានរកឃើញបបរមីដែលនៅសល់កម្ដៅវាហើយចិញ្ចឹមក្មេងប្រុសនោះបានហាមាត់តូចរបស់គាត់យ៉ាងធំញ៉ាំអាហារឲ្យឆ្អែតរួចក៏ងុយដេកទៅដោយកាន់ជាសម្លៀកបំពាក់របស់គាត់នៅថ្ងៃបន្ទាប់ដាលីត្រូវទៅវាលស្រែដើម្បីបង្វិលដីដូច្នេះគាត់បានប្រគល់ក្មេងប្រុសនោះទៅឲ្យមីងវ៉ាងដែលនៅត្រើយម្ខាងផ្លូវមីងវ៉ាងបានលើកថង់ក្រណាត់ហើយដើរថយក្រោយមួយជំហានដោយភ័យខ្លាចដាលីគឺនាងស្រែកថាគូក្មេងនេះមានចំណុចពណ៌ខៀវនៅលើបាតជើងតើនោះមិនមែនជាប្រភពនៃបញ្ហាទេអ្នកគួរតែបោះវាចោលភ្លាមតាលីបានរុញចានបបរមីដែលនៅសល់ចូលទៅក្នុងដៃរបស់នាងដោយនិយាយថាគូគ្រាន់តែមើលថែនាងនៅព្រឹកនេះម៉ាក់នឹងយកបន្លែទុនមកឲ្យអញពេលខ្ញុំត្រឡប់មកវិញនៅថ្ងៃនោះពេលកំពុងបង្វិលដីនៅក្នុងវាលស្រែតាលីបានរកឃើញសម្បុកសុទ្ធព្រៃនៅក្រោមជួរភ្នំគាត់បានយកវាទៅផ្សារហើយលក់វាក្នុងតម្លៃខ្ពស់គាត់គិតក្នុងចិត្តថាក្មេងនេះអាចជាប្រជ័យមួយហើយដាក់ឈ្មោះនាងថាម៉ាវឌូអេដាម៉ាមេម៉ាវឌូធំឡើងយ៉ាងលឿននាងអាចអង្គុយបាននៅអាយុ3ខែវាបាននៅអាយុ7ខែហើយនៅអាយុ1ឆ្នាំនាងអាចដើរជាមួយលោកតាលីនៅខាងក្រៅទីធ្លានៅអាយុ2ឆ្នាំនាងចូលចិត្តអង្គុយនៅខាងក្រៅទីធ្លាដកស្មៅសម្លឹងមើលមេអំបៅរាប់ម៉ោងនិងថែមទាំងនិយាយរអ៊ូទាំដូចជាកំពុងនិយាយជាមួយពួកវាទៀតផងអ្នកភូមិបាននិយាយដាំគ្នានៅពេលពួកគេឃើញនាងអ្នកខ្លះនិយាយថានាងជាប្រផ្នូលនៃគ្រោះមហន្តរាយដែលនឹងបំផ្លាញភូមិអ្នកខ្លះទៀតនិយាយថានាងមានចំណុចពណ៌ខៀវនៅលើបាតជើងដែលនឹងស្រូបយកសំណាងល្អហើយវាជាការល្អបំផុតក្នុងការនៅឲ្យឆ្ងាយលោកតាលីបានរឿងទាំងអស់នេះហើយបានលើកលោកតាម៉ាវឌូនាងគ្រាន់តែជាក្មេងដែលគ្មានឪពុកម្ដាយគាត់និយាយខ្ញុំនឹងចិញ្ចឹមនាងវាមិនមែនជារឿងរបស់អ្នកទេនៅពេលដែលលោកតាម៉ាវឌូមានអាយុ6ឆ្នាំស្រះទឹកទាំងអស់ក្នុងភូមិបានរីងស្ងួតទឹកគឺជាឈាមជីវិតរបស់ភូមិសម្រាប់ចម្អិនអាហារនិងចិញ្ចឹមសត្វពាហនៈស្រះទឹកឥឡូវនេះស្ងួតទាំងស្រុងហើយសំណាបបន្លែកំពុងជាប់គ្នាស្លឹករបស់វាជ្រុះលោកលីហ្សេងបានប្រមូលផ្ដុំមនុស្សគ្រប់គ្នាដើម្បីពិភាក្សាអំពីស្ថានភាពអ្នកខ្លះបានណែនាំឲ្យទៅវត្តក្នុងតំបន់ដើម្បីអធិស្ឋានសុំទឹកខណៈពេលដែលអ្នកផ្សេងទៀតនិយាយថាពួកគេគួរតែទៅទឹកស៊ីទាវដែលមានចម្ងាយរាប់សិបម៉ាយពីទីនោះប៉ុន្តែដំណើរនេះវែងពេកមិនអាចដឹកអ្វីបានច្រើនទេលីឡាវសួនអង្គុយនៅមាត់ទ្វារជោគបារីចំណែកម៉ៅឌូអង្គុយក្បែរគាត់កំពុងដកស្មៅភ្លាមនោះម៉ៅឌូងើយមុខឡើងហើយឧទានថាអាហារគ្មានទឹកនៅក្នុងស្រះទេទឹកក្រោមដីបានលាក់ខ្លួនហើយខ្ញុំដឹងកន្លែងដែលយើងអាចជីកយកទឹកបានមនុស្សគ្រប់គ្នាឈប់និយាយប៉ុន្តែលីសេងជ្រួញចិញ្ចាមដម៉ៅឌូគុំនិយាយមិនសមហេតុសមផលអីគឺម៉ៅឌូចង្អុលទៅដើមនាគចាស់នៅចុងខាងលិចនៃភូមិម្សិលមិញខ្ញុំបានឃើញខ្យងវានៅទីនោះទឹកនៅទីនោះបេះដូងរបស់លីឡាវសួនលោតញាប់ជាធម្មតាម៉ៅឌូអាចអានចលនារបស់ថង់ទឹកប្រមាត់សត្វល្អិតបានប្រហែលជាវាជាការពិតនៅព្រឹកបន្ទាប់លីឡាវសួនកាន់អាវភ្លៀងម៉ៅឌូដឹកនាំផ្លូវហើយអ្នកភូមិបានដើរតាមពីក្រោយពាក់កណ្ដាលជឿនិងពាក់កណ្ដាលសង្ស័យពេលពួកគេទៅដល់ដើមនាគចាស់ម៉ៅឌូចង្អុលទៅដីហើយនិយាយថាវានៅទីនេះលីចាស់បានជីករ៉ូន2នៅក្នុងដីហើយវាក៏សើមគាត់បានជីកបន្ថែមទៀតហើយទឹកផុសក៏ហូរចេញមកអ្នកភូមិមានការរីករាយយ៉ាងខ្លាំងហើយបានប្រញាប់ប្រញ័រត្រឡប់ទៅផ្ទះវិញដើម្បីទៅយកទឹកពីធុងទឹកលីសេងបានបញ្ជូននរណាម្នាក់ឲ្យយកគ្រាប់ធញ្ញជាតិខ្លះទៅឲ្យលោកតាលីយ៉ាងរហ័សមីងវ៉ាងក៏បានមកដល់ដែរដោយដាក់នំហាវធនមួយដុំចូលក្នុងថង់របស់ម៉ៅឌូពីមុនខ្ញុំល្ងងណាស់នាងនិយាយម៉ៅឌូគឺជាអ្នកឧបត្ថម្ភដល់ភូមិរបស់យើង
មកឌូទំពានំភ្នែករបស់គាត់ញឹមញែមចាប់ពីពេលនោះមកអ្នកភូមិបានប្រព្រឹត្តចំពោះមកឌូខុសគ្នាក្មេងចង់លេងជាមួយគាត់នៅខាងក្រៅទីធ្លាហើយមនុស្សធំនឹងសួរគាត់មុនពេលទៅវាលស្រែថាមកឌូតើថ្ងៃនេះខ្យល់បក់ទេម៉ៅឌូតែងតែឆ្លើយត្រឹមត្រូវសំណាបបន្លែនៅក្នុងភូមិក៏លូតលាស់ល្អជាងមុនលោកតាលីបានបង្រៀនគាត់ពីរបៀបដាំបន្លែព្រៃហើយម៉ៅឌូបានរៀនវាក្នុងពេលតែមួយគាត់ថែមទាំងអាចបែងចែកស្មៅណាដែលអាចប្រើសម្រាប់ចិញ្ចឹមជ្រូកនិងស្មៅណាដែលអាចប្រើសម្រាប់រាតត្បាតរុក្ខជាតិមួយឆ្នាំក្រោយមកកុមារមួយចំនួនមកពីភូមិបានទៅលេងនៅលើជម្រាលខាងក្រោយហើយបានស៊ីផ្លែឈើព្រៃដោយចៃដន្យពេលពួកគេត្រឡប់មកវិញពួកគេមានអាការៈឈឺពោះក្អួតនិងរាគមុខរបស់ពួកគេរេជាស្លេកស្លាំងឪពុកម្ដាយរបស់កុមារមានការភ័យស្លន់ស្លោហើយយំសោកមិនមានគ្រូពេទ្យនៅក្នុងភូមិទេហើយវាត្រូវចំណាយពេលកន្លះថ្ងៃដើម្បីទៅដល់បន្ទប់សង្គ្រោះបន្ទាន់ពួកគេខ្លាចថាពួកគេនឹងមិនទៅដល់ទាន់ពេលវេលាម៉ៅឌូបានរត់ទៅចាប់ដៃក្មេងមើលពួកគេហើយធំក្លិនក្អួតរបស់ពួកគេគាត់និយាយថាពួកគេបានញ៉ាំស៊ុបពោលមានស្មៅស្លឹកវែងមួយប្រភេទនៅលើជម្រាលខាងក្រោយការដាំវាក្នុងទឹកហើយផឹកវានឹងព្យាបាលពួកគេលីឡៅសួនបានសួរយ៉ាងរហ័សថាឌូវាណៃណាម៉ៅឌូបានបន្តទៅមុខយល់ព្រមលីឡៅសួននិងអ្នកភូមិជាច្រើនអ្នកបានដើរតាមជម្រាលខាងក្រោយម៉ៅឌូបានចង្អុលទៅស្មៅស្លឹកវែងមួយប្រភេទនោះហើយពួកគេបានជីកស្មៅដាំវាហើយឲ្យវាទៅក្មេងក្នុងរយៈពេលតិចជាងកន្លះថ្ងៃក្មេងឈប់ក្អួតហើយអាចអង្គុយឡើងហើយនិយាយថាពួកគេឃ្លានឪពុកម្ដាយរបស់កុមារបានអន់ក្បាលទៅកាន់លីឡៅសួននិងម៉ៅឌូអរគុណច្រើនម៉ៅឌូក៏សោះបើក៏គ្មានអ្វីទេពីរដូវក្តៅក្រោយមកក្នុងរដូវវស្សាម៉ៅឌូកំពុងអង្គុយក្បែរជញ្ជាំងមើលដង្កូវនៅព្រឹកមួយស្រាប់តែគាត់ក្រោកឈរឡើងរត់ទៅផ្ទះរបស់លីជេងគាត់ចាប់ដៃលីជេងហើយនិយាយថាគឺលោកតាលីជេងឲ្យរើមនុស្សគ្រប់គ្នាទៅកន្លែងខ្ពស់លឿនឡើងទឹកជំនន់កំពុងមកដល់លីជេងភ្ញាក់ផ្អើលយ៉ាងខ្លាំងមិនទាន់មានភ្លៀងធ្លាក់ទេតើទឹកជំនន់មកពីណាម៉ៅឌូលោតឡើងដោយភ័យស្លន់ស្លោខ្ញុំទើបតែឃើញដង្កូវទាំងអស់កំពុងជីកដីទៅកន្លែងខ្ពស់ហើយកង្កែបនៅក្បែរទន្លេកំពុងលោតចូលទៅក្នុងភូមិប្រាកដជាមានទឹកជំនន់វានឹងយឺតពេលហើយប្រសិនបើយើងរងចាំយូរទៀតលីចាស់ក៏បានមកបញ្ចុះបញ្ចូលលីជេងម៉ៅឌូមិនដែលខុសពីមុនមកទេគាត់គួរតែទុកចិត្តគាត់ម្ដងនេះលីជេងខំថ្មិញប្រមូលបុរសដែលមានសមត្ថភាពនៅក្នុងភូមិហើយដើរពីផ្ទះមួយទៅផ្ទះមួយដើម្បីប្រាប់មនុស្សគ្រប់គ្នាឲ្យផ្លាស់ទៅកន្លែងខ្ពស់មនុស្សមួយចំនួនមិនព្រមទេដោយនិយាយថាម៉ៅឌូកំពុងបង្កបញ្ហាប៉ុន្តែលីជេងទទូចឲ្យអូសពួកគេទៅជាមួយពេលដែលពួកគេបានរើមនុស្សគ្រប់គ្នាទៅកាន់ទីខ្ពស់ភ្លាមពួកគេបានឮសំឡេងក្រហមខ្លាំងពីជើងភ្នំហើយទឹកជំនន់បានហូរចុះមកបោកបក់ផ្ទះទាំងអស់នៅតំបន់ខាងក្រោមនៃភូមិអ្នកភូមិមានការភ័យខ្លាចយ៉ាងខ្លាំងចំពោះការឃើញផ្ទះដែលត្រូវបានបំផ្លាញពួកគេបានឡោមព័ទ្ធម៉ៅឌូដោយនិយាយថាបើម៉ៅឌូអ្នកបានសង្គ្រោះភូមិរបស់យើងម្ដងទៀតម៉ៅឌូងក់ក្បាលវាល្អណាស់ដែលមនុស្សគ្រប់គ្នាសុខសប្បាយមួយឆ្នាំក្រោយមកបូជាចារសាសនាតើមួយរូបបានមកដល់ភូមិដោយអះអាងថាខ្លួនមកពីវត្តឆ្ងាយដោយឮថាម៉ៅឌូអាចទស្សទីពីសំណាងអាក្រក់នៃសត្វល្អិតនិងអស់គាត់ចង់នាំគាត់ទៅដាំដុះបូជាចារបានរកឃើញលោកតាលីហើយនិយាយថាបើលោកតាក្មេងនេះមានឫសគល់ខាងវិញ្ញាណមកវត្តជាមួយខ្ញុំគាត់នឹងសម្រេចបានរឿងអស្ចារ្យនៅថ្ងៃអនាគតល្អជាងការស្នាក់នៅក្នុងភូមិគឺអ្នកភូមិស្ទាក់ស្ទើរក្នុងការឲ្យគាត់ទៅដោយឡោមព័ទ្ធម៉ៅឌូហើយនិយាយថាម៉ៅឌូគុំទៅយើងមិនអាចទ្រាំទ្រនឹងចែកផ្លូវជាមួយអ្នកបានទេម៉ៅឌូងក់ក្បាលហើយនិយាយថាក៏ខ្ញុំមិនទៅទេខ្ញុំចង់នៅជាមួយលោកតាបុរសចំណាស់លីបានអង្អែលក្បាលរបស់គាត់ហើយនិយាយថាកូនឲ្យបើកូនចង់ទៅខ្ញុំមិនខាត់កូនទេម៉ៅឌូបានអបជើងរបស់គាត់ហើយនិយាយថាទោះបីកូននៅទីណាក៏ដោយពុកនឹងទៅបូជាចារតាបានដកដង្ហើមធំហើយគ្មានជំរឿអ្វីក្រៅពីចាក់ចេញឡើយនៅពេលដែលម៉ៅឌូមានអាយុ11ឆ្នាំលីឡៅសួនបានធ្លាក់ខ្លួនឈឺធ្ងន់ហើយត្រូវដេកលើគ្រែជារៀងរាល់ថ្ងៃម៉ៅឌូបានដឹកលីឡៅសួនទៅកាន់ភូមិជិតខាងដើម្បីរកគ្រូពេទ្យយកថ្នាំនិងដាំវាដោយប្រុងប្រយ័ត្នសម្រាប់លីឡៅសួនអ្នកភូមិក៏បានបដូរវេនគ្នាមើលថែលីឡៅសួនផងដែរអ្នកខ្លះយកស៊ុបមកឲ្យគាត់អ្នកខ្លះទៀតជួយរៀបចំផ្ទះលីឡៅសួនដេកលើគ្រែកាន់ដៃម៉ៅឌូហើយនិយាយថា
គូលោកតាខ្ញុំត្រូវទៅហើយឥឡូវនេះខ្ញុំមានរឿងចង់ប្រាប់លោកតាប៊ូម៉ៅឌូទប់ទឹកភ្នែកលោកតាគុំនិយាយអីគ្រាន់តែសម្រាកទៅគឺលីឡៅសួនងក់ក្បាលថាលោកតាស្គាល់រាងកាយរបស់ខ្ញុំចូលចាំថាមិនថាអ្នកដទៃគិតយ៉ាងណាទេលោកតាត្រូវតែរក្សាសេចក្តីសប្បុរសរបស់លោកពេលខ្ញុំនាំលោកតាចូលវាមិនមែនដោយសារតែលោកតាមានស្នាមជៀមនៅលើបាតជើងនោះទេប៉ុនតែដោយសារតែពេលដែលលោកតាច្របាច់ដៃខ្ញុំបេះដូងខ្ញុំកក់ក្ដៅវាមិនមែនជារឿងអាម៉ាស់ទេក្នុងការរស់នៅខុសពីអ្នកដទៃសេចក្តីសប្បុរសគឺជាអ្វីដែលសំខាន់អ្នកភូមិបានបង្រៀនលោកតាយ៉ាងល្អលោកតាត្រូវតែជួយពួកគេពីរបីថ្ងៃក្រោយមកលីឡៅសួនបានទទួលមរណភាពដោយសន្តិភាពម៉ៅឌូបានធ្វើតាមទំនៀមទម្លាប់ភូមិហើយបានរៀបចំពិធីបុណ្យសពរបស់លោកបានទទួលមរតសួនបន្លាយរបស់លោកតាលីឡៅសួនដោយធ្វើការនៅវាលស្រែជារៀងរាល់ថ្ងៃលោកក៏បានបង្រៀនអ្នកភូមិអំពីចំណេះដឹងអំពីបន្លែព្រៃដែលលោកតាលីឡៅសួនបានបង្រៀនលោកដោយប្រាប់ពួកគេថាអស្ត្រាដែលអាចបង្កគ្រោះអ្នកដល់កសិករនិងអស្ត្រាដែលអាចផ្ដល់ជីដល់វាលស្រែលោកក៏បានបង្រៀនពួកគេឲ្យសង្កេតមើលចលនាសត្វល្អិតនិងអាកាសធាតុដើម្បីត្រៀមខ្លួនសម្រាប់គ្រោះមហន្តរាយដែលអាចកើតមានលោកក៏បានដាំសួនអស្ត្មួយនៅក្នុងភូមិផងដែរដើម្បីកុំឲ្យនរណាម្នាក់ឈឺមនុស្សមិនចាំបាច់ធ្វើដំណើរឆ្ងាយដើម្បីរកលោកតាឡើយក្រោយមកមានអ្នកមកពីភូមិមួយផ្សេងទៀតបានសួរម៉ៅឌូថាតើអ្នកស្ដាយក្រោយដែលមិនបានទៅដាំដុះជាមួយបូជីចាតើទេអ្នកប្រហែលជាខ្លាយជាអមតៈម៉ៅឌូញឹមហើយនិយាយថាក៏ខ្ញុំមិនស្ដាយក្រោយទេនេះជាផ្ទះរបស់ខ្ញុំគ្រួសាររបស់ខ្ញុំការអាចជួយមនុស្សគ្រប់គ្នាបានល្អជាងការខ្លាយជាអមតៈជាច្រើនឆ្នាំក្រោយមកម៉ៅឌូបានក្លាយជាលីសេងនៅក្នុងភូមិគាត់នៅតែទៅវាលស្រែជារៀងរាល់ថ្ងៃដើម្បីប្រមូលផលបន្លែព្រៃក្មេងក្នុងភូមិតែងតែចូលចិត្តនៅជុំវិញគាត់ហើយស្ដាប់គាត់រៀបរាប់រឿងរ៉ាវអំពីរបៀបដែលលីឡៅសួនរើសគាត់រាល់ពេលដែលគាត់រៀបរាប់រឿងចប់ម៉ៅឌូនឹងអង្អែលក្បាលក្មេងហើយនិយាយថាជីតារបស់អ្នកបានប្រាប់ខ្ញុំថាសេចក្តីសប្បុរសគឺសំខាន់ជាងអ្វីផ្សេងទៀតវាមិនគួរឲ្យខ្លាចទេក្នុងការខុសប្លែកពីអ្នកដទៃការដឹងពីរបៀបជួយអ្នកដែលនៅជុំវិញអ្នកនិងអាចធ្វើអ្វីសម្រាប់គ្រួសារនិងភូមិរបស់អ្នកគឺជាអ្វីដែលសំខាន់ពិតប្រាកដអ្នកមើលរឿងនេះហើយសូមជូនពរឲ្យមានសុខភាពល្អនិងរកស៊ីមានបានសូមជួយឲ្យបេះដូង Share និង Follow ម្នាក់មួយផង